ជំរាបសួរនឹងសួស្ដីបងប្អូនថាទី12ទាំងអស់គ្នាបានលោកគ្រូឈ្មោះកុងស៊ីនិនមកពីវិទ្យាល័យព្រះស៊ីសវ័តស្លារិនជំនាន់ថ្មីចែកថ្ងៃនេះយើងមកបន្តមេរៀនរបស់យើងទៀតទាក់ទងជាមួយនឹងមេរៀនទី1ដែលនឹងកំឡាំងម៉ាញេទិចបាទអញ្ចឹងយើងចូលមកដល់ខ្លឹមសារខ្លឹមសាររបស់យើងគឺទាក់ទងជាមួយនឹងកំឡាំងម៉ាញេទិចអញ្ចឹងបន្តពីបងប្អូនបានរៀនជាមួយលោកគ្រូនៅវីដេអូមុនទាក់ទងជាមួយនឹងអី បាទតកតតដែនមាញេទិកបង្កើតឡើងដោយចរន្តអគ្គិសនីបាទដែនមាញេទិកបង្កើតឡើងដោយចរន្តអគ្គិសនីអញ្ចឹងនៅពេលដែលចរន្តឆ្លងកាត់ខ្សែចម្លងរាងត្រង់វង់និងស្លេនអ៊េតនៅពេលនោះអឺដែនមាញេទិកត្រូវបានបង្កើតនៃជំន ᱹ វិញខ្សែចម្លងឬក៏ដែលយើងសិក្សាចម្បោះស្ពីវង់គឺត្រង់ផ្ទិ បានសិក្សាចំពោះសាឡេណេតត្រង់ផ្ទាត់សាឡេណេតនឹងឯងឥឡូវយើងមកសិក្សាបញ្ញត្តិនេះគឺទាក់ទងជាមួយនឹងកម្លាំងមាញេទិកម្ដងតាអ வை ទៅគឺជាកម្លាំងមាញេទិកហើយកម្លាំងមាញេទិកគឺបង្កើតឡើងនៅពេលណាបាទអញ្ចឹងយើងមកស្គាល់អំពីបឋមនងដែលពលនីអំពីកម្លាំងមាញេទិកដែលមានអំពើលើបន្ទុកអគ្គិសនីបាទមានអំពើលើបន្ទុកអគ្គិសនីស្ថិតនៅក្នុងដែនមាញេទិកបាទ អញ្ចឹងសរសេររូបមន្តកម្លាំងម៉ាញេទិចមានពេលលើបន្ទុកអគិសនីដែលផ្លាស់ទីនៅក្នុងដែនម៉ាញេទិចនឹងក Ệ នីលំហាត់ឲ្យបាទដោយប្រាស្រ័យរូបមន្តខេអញ្ចឹងយើងមកមើលមួយចំណុចទៀតតកតងជាមួយនឹងបាទតកតងជាមួយនឹងឯងនៅពេលដែលបន្ទុកអគិសនីផ្លាស់ទីបាទនៅពេលបន្ទុកអគិសនីផ្លាស់ទីបើវាឆ្លងកាត់តំបន់ដែលគ្មានអីដែលគ្មានដែនម៉ាញេទិចគឺវាផ្លាស់ទីនៅលើកន្លងត្រង់ បើសិនជាវាមកដល់តំបន់ដែលមានតិចនៅពេលនោះបន្តុកគិសនីនោះត្រូវបានរងនៅកម្លាំងអគិសនីអញ្ចឹងរងនៅកម្លាំងអគិសនីហ្នឹងគឺរងយ៉ាងម៉េចគឺមានថាវាលេញមកត្រង់ទៀតហើយតំបន់នេះជាតំបន់ដែលមានដែនអគិសនីដែលមានសញ្ញាចិចសញ្ញាចិចគឺសំដៅថាយ៉ាងម៉េចបាទចិចគឺមានទិសដៅចេញចេញក្រៅ ចឹងដើមតន្ត្រីគឺចេងក្រៅអញ្ចឹងទីដៅវាតំបានដែរតែគឺមានទីដៅចេងក្រៅអញ្ចឹងនៅពេលដែរទីដៅចេងក្រៅហើយមានអំពើលើបន្ទុកវិសនីរបស់យើងបាទតែចូលមកដល់ឡើយនេះគឺធ្វើឲ្យកន្លងរបស់បន្ទុកវិសនីគឺវាកောင်းបាទអញ្ចឹងដើម្បីឲ្យកាន់តែលម្អិតយើងចូលទៅដល់ផ្នែកបាទខ្លឹមសារតែម្ដងអញ្ចឹងនៅក្នុងចំណុចនេះគឺចំណុច3.1ដែលនិយាយអំពី កម្លាំងម៉ាញេទិកដែលមានអំពើលើបំលាស់ទីនៃបន្ទុកអគ្គិសនីបាទឬក៏កម្លាំងគូឡុំអូសំតោកម្លាំងលូរ៉ែនអញ្ចឹងនៅពេលដែលបាទគេនិយាយថានៅពេលដែលបាភៀលឥតផ្ទុកបន្ទុកអគ្គិសនី Q បាទឲ្យតែបន្ទុកបន្ទុកអគ្គិសនីតួបីវាវិជ្ជមានក៏បានអវិជ្ជមានក៏បានផ្លាស់ទីដែលលម្អឿន V បាទ គឺលម្អឿនគឺមានទិសដៅជាក់លាក់បាទគេតាងដោយ vector នៅក្នុងដែនមាញេទិកអាកាសឋានបន្ទុកអាកិសនីនេះត្រូវបានរងនៅកម្លាំងមួយឲ្យឈ្មោះថាកម្លាំងមាញេទិកបាទឬក៏គេអាចឲ្យឈ្មោះមួយទៀតគឺកម្លាំង Lorentz ដែលត្រូវតាងដោយកន្សោម F B បាទ vector F B ស្មើឲ្យ Q បាទ vector V ខ្វែងឲ្យ B បាទនេះគឺជាតម្លៃសំដៅគឺជាកន្សោម vector នៃកម្លាំង Lorentz ដែលមានអំពើលើបន្ទុកអគ្គិសនីបាទឧទាហរណ៍ថាឥឡូវយើងមានបន្ទុករបស់យើងគឺវិជ្ជមានបាទផ្លាស់ទីនៅក្នុងដែនមេតិកតំបន់នេះគឺមានទិសដៅទៅបាទទៅផ្នែកខាងនោះបាទប៉ិ ਛ ាត់ទៅនោះចឹងយើងសិកេតឃើញថាកម្លាំងរបស់អឺកម្លាំង Lorentz នេះគឺទាញបន្ទុកនេះគឺមានអំពើលើបន្ទុកគឺមានទិសដៅឡើងលើ បាទអញ្ចឹងហេតុអ្វីបានជាវាមានទិសដៅឡើងលើបាទយើងនឹងបញ្ជាក់តាមរយៈបាទទិសដៅនៃផលគុណរវាង V អឺជាមួយនឹង B អានេះគេឲ្យឈ្មោះថាផលគុណខ្វែងបាទ V បាទខ្វែង B គឺជាទិសដៅបង្កើតបានទិសដៅថ្មីមួយគឺទិសដៅអីទិសដៅ AB អូខេអញ្ចឹងអឺបើយើងមើលមករូបម្ដងទៀតនេះទិសដៅ V គឺមួយនេះហើយ B គឺបង្កើតបានមុំណាមួយហើយទិសដៅ AB គឺ កែងជាមួយនឹង b phong កែងជាមួយនឹងបាទទិសដៅ v phong បាទអញ្ចឹងយើងទៅបន្តទៀតបាទយើងនឹងបញ្ជាក់លម្អិតអំពីទិសដៅនៃ vector កម្លាំងនេះបាទកម្លាំង ib អញ្ចឹងយើងមកមើលមួយទៀតបាទលក្ខណៈនៃ vector បាទលក្ខណៈ vector នៃកម្លាំងមាញ័យតិចដែលមានអង្គើលើបន្ទុកគឺស្នីដែលផ្លាស់ទីនៅក្នុងដែនបន្តិចហ្នឹងឬក៏គេឲ្យឈ្មោះថាកម្លាំង lorentz ពីយូរតើដែលយើងបានសិក្សាតាំងពីឆ្នាក់ក្រៅមកបាទកម្លាំងរលរនេះគឺវាមានបាទសំទោសលក្ខណៈ vector នៃកម្លាំងគឺមាន4ចំណុចជនិតចំណុចទី1តាក់តងជាមួយនឹងចំណុចចាប់ទី2តាក់តងជាមួយនឹងទឹសបាទទី3តាក់តងជាមួយនឹងទឹដៅទី4គឺតាក់តងជាមួយនឹងដំឡៃដោយគ្នាផងដែរអញ្ចឹងកម្លាំងតែមានអពើលបន្ទុកអកេសនីចំណុចចាប់ត្រូវបាន ដំណូចចាប់គល់នៃកម្លាំងគឺត្រូវស្ថិតនៅត្រង់បន្ទុកអាកាសណីព្រោះថាកម្លាំងតែមានពើលើបន្ទុកអាកាសណីគឺត្រូវតែស្ថិតនៅលើឬក៏ត្រង់ចំណុចនៃបន្ទុកអាកាសណីនឹងឯងទី2ទិសកែងនឹង vector V និង vector B យើងអាចនិយាយថាដោយសារតែ vector V និង vector B ជា vector ដែលមានគល់រួមយើងអាចនិយាយថាកែងនឹងប្លង់បង្កើតឡើងដោយ vector v ជាមួយនឹង b បាទអញ្ចឹងបើសិនជាចំណិចមួយទៀតគេនិយាយអំពីអីទិសដៅទីដៅយើងប្រើវិធីម្រាម3នៃដៃស្ដាំប្រើយ៉ាងដូចម្ដេចបាទអញ្ចឹងទី1ងាយៗយើងត្រូវដាក់អីគេដាក់ចង្អុលដៃត្រង់តាមតាមទិសដៅរបស់ vector លម្ឿនរបស់បន្ទុកនេះនេះបាទ ហើយយ៉ាងម៉េចមារាមកណ្ដាលនេះបាត់តាម vector B រីអែមឯដៃកន្ធែកតាមអីគេបាទកន្ធែកតាមបង្ហាញអំពីទិសដៅនៃកម្លាំងរ៉ូរិនឬក៏កម្លាំងមាញេទិកដែលមានអំពើលើបន្ទុកគិសនីអញ្ចឹងនិយាយវិញយើងគ្រាន់តែដាក់តាម vector V អាមារាមកណ្ដាលនេះគឺយ៉ាងម៉េចបាទយើងបាត់វាទុកឲ្យហើយទៅបាទអឺអញ្ចឹងអានេះគឺ vector B ហើយទិសដៅកម្លាំង F គឺទៅណាតាមនេះអញ្ចឹងយើងត្រូវដឹងមួយទៀតលោកគ្រូគាត់ថាបញ្ជាក់បន្តិចទៀតបើមិនជាបន្តុះគីសនេះវិជ្ជមានគឺទិសដៅរបស់វាតាមមេដៃបើមិនជាបន្តុះគីសនេះអវិជ្ជមានទិសដៅ AB នេះគឺវាទៅក្រោមបច្រាស់ពីមេដៃអូខេបាទអញ្ចឹងយើងនេះហើយគឺជាលក្ខណៈ Vector ដែលមានទាំង4ចំណុចនេះបាទ អញ្ចឹងបើសិនជាយើងនិយាយពី B ស្អីគេ B B គឺជាដាយម៉ាញេទិកហើយ Q គឺជាបន្ទុកសេនីរបស់ភាគល្អិតហើយ V គឺជាល្បឿនដែលកើតជាម៉ែតក្នុងវវិទីទីហើយសតានេះជាមុំទិសដៅរវាង V ជាមួយនឹងជាមួយនឹង B បាទអញ្ចឹងមុំអាច곕ជាដឺក្រេក៏បាន곕ជារ៉ាដ្យង់ក៏បានឥឡូវលោកគ្រូបង្ហាញមួយទៀតតកតងជាមួយនឹងទិសដៅរបស់កម្លាំង អើតើដៅកន្លងរបស់ភាលឥតបាទអញ្ចឹងវាមានចំនួន3ករណីធំធំបាទករណីទី1ទី2និងទី3អញ្ចឹងករណីទី1មុនអញ្ចឹងករណីទី1បើសិនជាបើសិនជាយ៉ាងម៉េចបើសិនជាសេតាអឺស្មើ0ដេក្រេមានន័យថា v ស្រោបជាមួយនឹង b ឥឡូវឧទាហរណ៍ថាវិកត b ទៅស្ដាំបន្ទុកករណីនេះក៏ផ្លាស់ទី តាម vector B អញ្ចឹងមានន័យថា V ទិសដៅ V គឺស្របទិសដៅដូចគ្នាមួយទៀតមានន័យថាបើសិនជា B ទៅស្ដាំ V ផ្លាស់ទីមកឆ្វេងមន្ទុខសីផ្លាស់ទីមកឆ្វេងបាទអញ្ចឹងនៅពេលនេះគឺស្មើនឹង0ដឺក្រេកម្លាំងដែលមានអំពើលើភីលឥតគឺស្មើនឹង0ឬក៏มันមានកម្លាំងដែលមានអំពើលើភីលឥតទេអញ្ចឹងនៅពេលនោះភីលឥតលែងអឺมันរងកម្លាំងទេអញ្ចឹងវាបើបើពីរក្បាលនៃវីដេអូអំអញមិន ខាងដើមយើងសង្កេតឃើញថាកំឡងរបស់អេឡិចត្រុងគឺកោងចុះក្រោមក្នុងករណីដែលវាផ្លាស់ទីនៅក្នុងដែនម៉ាញេទិកប៉ុន្តែពេលនេះបើសិនជាមុំរវាង V និង B ស្មើ0ដេក្រេឬក៏180ដេក្រេពេលនោះក៏វាមិនផ្លាស់ទីកោងដែរគឺមានន័យថាវាមកត្រង់រហូតបាទរក្សាកំឡងដើម មួយទៀតយើងនិយាយអំពីករណីដែលមុំសតាស្មើនឹង90ដេក្រេបាទ V កែកជាមួយនឹង B បើមិនជាទីដៅដែរមិនតិចទៅស្ដាំបន្ទុកអកិសនីគឺបានផ្លាស់ទីឡើងលើឬក៏ចុះក្រោមពេលនោះហើយបាទឡើងលើក៏បានចុះក្រោមក៏បានទៅមុខក៏បានទៅក្រោយក៏បានមានន័យថាបើសើ V ឡើងលើទីដៅ V ឡើងលើប៉ះឯ B តានោះស្ដាមអញ្ចឹងវាវាស់មកបាន90 90ដេក្រេអញ្ចឹងពេលនេះគឺអឺភាលអត់ បានផ្លាស់ទីដោយចោះណាវងស្វាលដែលមានកម្មកម្លងអ។បាទហើយអាកម្លាំងមាញ័យតិចហ្នឹងគឺជាកម្លាំងអតពរមាបាទកម្លាំងមាញ័យតិចហ្នឹងណា QVB ហ្នឹងគឺຕ່າງឲ្យអាកម្លាំងអតពរមាពោលថាមុំរបស់វាគឺស្មើ0មែនបាទគឺស្មើនឹង0ដេក្រេអឺសុំទោសមុំរបស់វាគឺស្មើ90ដេក្រេអញ្ចឹងបើកាស90ដេក្រេគឺ sin សតាស្មើជាមួយនឹង sin 90ដេក្រេគឺស្មើជាមួយនឹង1អញ្ចឹងភា alignat របស់យើងផ្លាស់ទី បើសិនជាវាផ្លាស់ទីទៅអ៊ីចឹងវារងនៅកម្លាំងតិចមកទិដៅវាមិនដបតើអ៊ីចេះណាអឺយើងអាចមើលមកទិដៅវាមកមកគេបាញ់មកនេះបាទបាញ់មកនេះអញ្ចឹងអឺផ្លូវតាលាបឿនគឺមកមកខាងនេះហើយដែលមេដែកគឺទៅណាបើគេដាក់ខ្វែងដែលមេដែកគឺទៅក្នុងអញ្ចឹងនៅពេលនោះអឺបន្ទុកឯសនីរបស់យើងត្រូវបានរងនៅកម្លាំងម៉ាញេទិកដែលមានទិដៅខាងលើហេតុអ្វីដោយសារតែប្អូនប្រើវិធីសាស្ត្រមានន័យថា F vector S គឺស្មើនឹង Q V ខ្វែងជាមួយនឹង B អញ្ចឹងទីមួយវិធីនៃ3សមរបស់យើងម្រាម3នៃ3របស់យើងគឺដាក់មេដាស់សំតោដាក់ចង្អល់ដៃតាម vector V ម្រាមទាំង4អឺសំតោដៃកណ្ដាលរបស់យើងគឺដាក់យ៉ាងម៉េចដាក់តាម vector B B ពីរនេះគឺទៅណា B ពីរនេះគឺចូលក្នុងបាទអញ្ចឹងបើយើងដាក់ចេះត្រូវអត់បាទអត់ត្រូវទេយើងទៅតែដាក់យ៉ាងម៉េចដាក់ ចឹងអល់ដែរដូច V អញ្ចឹងដូច V ហើយចូល B តណា B B ចូលក្នុងដោយសារវាសញ្ញា A សញ្ញាខ្វែងចូលបដាក់ចេះត្រូវអត់អត់ត្រូវទេត្រូវតែដាក់យើងឲ្យវាតាមទីដាក់ B នេះគឺពោលថា B ចូលក្នុងអូខេបាទអញ្ចឹងនៅខ្លួនគាត់ដាក់តំណាងមែនទេតែយើងត្រូវយកដៃរបស់យើងមកដាក់ឲ្យចំកន្លែងហ្នឹងឲ្យដាក់ឲ្យដូច V ហើយ B ទៅក្នុងហើយ S តណាបាទ S ទៅលើអូខេ S ទៅលើអញ្ចឹង S តាមមេដៃឃើញទេទៅលើចុះបើសិនជាបន្ទុកតជើង0 កម្លាំងរបស់វាយ៉ាងម៉េចបាទកម្លាំងវាត្រូវកោមមកក្រោមពោះអឺទិសដៅរបស់អែបើសិនជាបន្ទុកវិជ្ជមានគឺតាមមេដៃបើអវិជ្ជមានគឺផ្ទុយពីមេដៃអញ្ចឹងអឺបើសិនជាយើងផ្អែកទៅលើច្បាប់ទី2ញូតុនចំពោះចានាវងស្មាលកម្លាំងសរុបដែលមានអពើលើភេអັດគឺក៏អង្គធិតស្មាលជាមួយនឹងម៉ាស់ក៏នៅសន្ទុះប៉ុន្តែសន្ទុះគឺស្មាលជាមួយនឹង V² V² លើអបាទដូច្នេះ ដោយសារតែកម្លាំងសរុបនឹងគឺមានតែកម្លាំងមួយទេដែលមានពេលភាពឥតរបស់យើងដោយសារតែគេបំផ្លិចចោលនៅកម្លាំងតំណាញផែនដីពោលភាពឥតរបស់យើងគឺមានម៉ាស់តូចបើសិនជាយើងគិតកម្លាំងនេះផែនដីគឺត្រូវបោកជាមួយនឹង MG នេះទៀតបាទអញ្ចឹងគឺស្មើនឹងប៉ានិអញ្ចឹងយើងជំនួសវាចូលទៅអឺបន្ទាប់មកយើងសំរួលអីចាល់មួយសំរួល V អង្គនេះអញ្ចឹងយើងបាត់ V ក្នុងខាងខាងឆ្វេងហ្នឹង ចឹងយើងតួលបានទាញរោកម្មកម្លងវាដើម្បីបង្ហាញថានេះហើយគឺជាកម្លងរបស់ field ឥតផ្លាស់ទីនៅក្នុងបាទដែមាញេទិចដែលមានទិសដៅ V កែងជាមួយនឹង B ដូច្នេះអគឺជាកម្មកម្លងហើយ mass របស់ field ឥតគឺជាគីឡូក្រាមហើយល្បឿនគឺជាម៉ែត្រក្នុង Vt Q គឺជាបន្តុកហើយដែនគឺជាទេស្ឡាដែនមាញេទិចបាទ B តែយឺមលមួយចំណុចទៀតតកតងជាមួយនឹងករណីដែលវាខោពី0ខោពី90ដេក្រេខោពីអីបាទទីដៅរវាង B ខោពី180ដេក្រេអញ្ចឹងពេលនោះអឺកម្លាំងរបស់ field អត់គឺຕ່າງដល់កម្លាំងដែលមានអពើលើ field អត់លើកម្លាំង lorentz ហ្នឹងគឺຕ່າງដ ਾਇ ដូចនេះបាទ SB ស្មើនឹង Q VB ស្មើនឹង Q VB sin θ ហើយលម្บูรณ์របស់ field អត់ហ្នឹងគឺវាត្រូវបានបង្ហាញជា2 មានន័យថាលម្ើនរបស់វាបើសិនជា b មកស្ដាំពេលនេះគឺបានមុំណាមួយអញ្ចឹងលម្ើនរបស់យើងគឺវាយ៉ាងម៉េចត្រូវបានបង្ហាយចេញពីកំសធាតរបស់វាគឺ v ដែលស្រោបជាមួយនឹងដានម៉ាញេទិចបាទបង្ហាយ v ដែលស្រោបជាមួយដានម៉ាញេទិចហើយនឹង v ដែល v ដែលកាយជាមួយនឹងទិសដានម៉ាញេទិចបាទអញ្ចឹងបន្ទាប់មកកន្លងរបស់អេឡិកត្រូងឬក៏ប ສົມ ᱛོས་ ກັນລອງរបស់ພິແຫຼັດອັດໂຕບັນທຸໃສນີ້គឺເວຕើອີ່ຈັ່ງບາດລືກັນລອງນີ້ໃຫ້ເອົາຊື່ថាກັນດອງສະພີບາດຈັ່ງອ່າຈັ່ງໃດອ່າ V ບາດ V ຂອງເຈົ້າເມື່ອ V ສອບຢູ່ໃນດ້ານໃດໂຕຖືກគឺ V ກົນນະກົດເຕຕາໃຫ້ຫນັງອ່າອີ່ໃເກ່ V ກາຍງគឺ V sin ເຕຕາບາດຈັ່ງອັນນີ້ໃຫ້ເຄີຍຊິອ່າຕໍາລາຍບາດຄືຊີ້ຕໍາລາຍກໍາລັງແມນເຕັກໄດ້ມີອໍາເພີ លើ field automatic នៅក្នុងករណីផ្សេងផ្សេងក្នុងករណីទិសដៅរាវិញវជាមួយនឹង b 0ដេក្រេ180ដេក្រេ90ដេក្រេនឹងបានមុំខុសពីមុំទាំងបីនេះឥឡូវដូចគ្នាដែរមួយចំណុចទីតើតោងជាមួយនឹងកម្លាំងញ៉េតិចដូចគ្នាដែរដែលកម្លាំងញ៉េតិចនេះគឺមានអំពើលើខ្សែចំឡងឆ្លងកាត់ដោយចរន្តអគិសនីយើងត្រូវដឹងថាចរន្តអគិសនីកើតឡើងនៅបានន័យថាតែអ្វី ដោយសារតែបំលាស់ទីនៃបន្ទុកអគ្គិសនីប៉ុន្តែបន្ទុកអគ្គិសនីរបស់យើងមិនមែនផ្លាស់ទីនៅក្នុងអឺលំហដោយអីមិនអីទេលំហនៃដែនទេគឺផ្លាស់ទីក្នុងខ្សែចម្លងដែលដាក់នៅក្នុងតំបន់ដែនម៉ាញេទិកបាទផ្លាស់ទីនៅក្នុងខ្សែចម្លងដែលស្ថិតនៅក្នុងតំបន់ដែនម៉ាញេទិកដែលម៉ាញេទិកនេះគឺតាំងនៅអក្សរ B គេថាសញ្ញាជិចនេះមានន័យថាយ៉ាងម៉េចទើបដឹងច្បាស់ដូច្នេះបាទ យ okay. ើងមកអានជាមួយលោកគ្រូបន្តិចវារងកម្លាំងកម្លាំងហ្នឹងកម្រងយ៉ាងដូចមួយដិចបាទអញ្ចឹងក្នុងករណីនេះយើងសង្កេតឃើញថាអេឡិចត្រុងបានផ្លាស់ទីចុះក្រោមតាមលម្អឿន VD បាទព្រោះថាទិសដៅរបស់ចរន្តនេះស្្នីគឺផ្ទុយពីទិសដៅរបស់អេឡិចត្រុងប៉ុន្តែគេសន្មត់យ៉ាងម៉េចគេសន្មត់ថាចរន្តអគ្គិសនីគឺជាបន្ទុកអគ្គិសនីវិជ្ជមានអូខេអញ្ចឹងតោះយើងទៅមើលទៀត អឺមានទិដ្ឋភាពកែកទៅនឹងដែនមេដែកព្រោះថាអេមដែករបស់យើងគឺទាញក្រៅហើយអឺអេឡិចត្រុងរបស់យើងគឺផ្លាស់ទីទៅណាចុះទៅក្រៅកម្លាំងដែលមានអំពើលើអេឡិចត្រុងនោះគឺតាមដោយអេសបគឺស្មើតម្លៃខ Q V B ហើយមានទិដ្ឋភាពស្តាំបាទហេតុអ្វីបានមានទិដ្ឋភាពស្ដាំយើងគិតមើលបើយើងមានអំពើកម្លាំងដែលមានអំពើលើអេឡិចត្រុងគឺយ៉ាងម៉េចបាទគឺវាទៅក្រៅបាទ ສົມតោះអេເລັກ ট্র อนគឺកម្លាំងទីរបស់វាគឺទៅក្រោមដល់លម្ឿន V នេះនៅក្នុងខ្សែຈម្លងរបស់យើងដែលជាខ្សែចំណងឆោចុះបើសិនជាយើងប្រើវិធីណៃស្ដាមចំពោះអេເລັກ ট্র อนដែលផ្លាស់ទីចុះក្រោមបាទដូច្នេះយើងដាក់ទៅលម្ឿនរបស់អេເລັກ ট্র อนគឺចុះក្រោមហើយដែនម៉េទិកគឺដំណាទៅស្ដាមអឺសំតោះចាញ់ក្រៅបាទយើងអាចដាក់ដែដែ3របស់យើងនឹងទៅតាមតាមតាមអញ្ចឹងមកបាទអានេះគឺជាដៅរបស់ដែម៉េទិកហើយកម្លាំងដែលមានទៅអេເລັກ ট্র อนគឺដំណា តែស្ដាំប៉ុន្តែតាមរយៈការសន្មត់សុំគុំច្រឡំតាមរយៈការសន្មត់ការសន្មត់គឺចរន្តគិសនីត្រូវបានបង្កើតឡើងដោយបន្ទុកគិសនីដែលមានទឹដៅ2ផ្ទុយពីអេឡិចត្រុងដែលមានលក្ខណៈដូចតើនឹងអីដូចអេឡិចត្រុងដែរអញ្ចឹងយើងសន្មត់ថាអឺបន្ទុកគិសនីវិជ្ជមានដែលផ្លាស់ទីនឹងគឺទៅលើដែលជាចរន្តគិសនីដាក់ដៃទៅលើបាទគឺយើងដាក់ដៃផ្ទុយពីទឹដៅរបស់អេឡិចត្រុងនៅក្នុងខ្សែចំឡង តែទៅលើហើយបន្ទាប់មកចង្អល់ដៃដាក់ទៅលើហើយម៉ារៀមមារៀមក្ដាលដាក់មិនបាទដាក់តាមទីដាក់ BB ទៅណា B ចាញ់ក្រៅអញ្ចឹងកំឡុងដែលមានពើលើបន្ទុះសីវិជ្ជមាននឹងគឺទៅណាមកស្ដាប់បាទនឹងគឺគាត់តែចំណុចដែលយើងអាចនឹងច្រឡំដៃពិនិត្យលើខ្សែចំឡងបាទនឹងរូប22ហ្នឹងអឺយើងសាកេតឃើញថាហ្នឹងហើយបាទអេឡិចត្រុងគឺផ្លាស់ទីចុះក្រោមហើយបើមិនជាយើងសាកេតលើប្រវែង L ប uh, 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 ាទប្រវែង L អញ្ចឹងនៅពេលនេះអេឡិចត្រុងរបស់យើងនេះអឺបានផ្លាស់ទីពីនេះមកដល់នេះបើយើងនិយាយពីនេះយើងនិយាយតែបន្តុកនេះគឺបានផ្លាស់ទីឡើងលើបាទគឺចរន្តគីទីគឺទៅបានផ្លាស់ទីឡើងលើដែលមានទិសដៅផ្ទុយពីអេឡិចត្រុងប៉ុន្តែដល់ល្បឿនរបស់វាស្មើស្មើគ្នាបាទអញ្ចឹងបន្តុកករណីនេះវិជាមនឹងគឺត្រូវបានផ្លាស់ទីផ្ទុយពីអេឡិចត្រុងតាមរយៈកាសសន្ណំមត់បាទអញ្ចឹង V វាត្រូវបានមកកើតឡើងដោយបើយើងគេសមត្ថភាពវាផ្លាស់ទីដោយ បាទលម្អ you know, so oh. ឿនរបស់យើងគឺទិដៅផ្ទុយពីអេលិចត្រូនប៉ុន្តែមានតម្លៃស្មើជាមួយនឹងអេលិចត្រូនគឺពីក្រៅនេះឡើងមកលើបើសិនយើងសិក្សាលម្អឿនគឺស្មើអីគឺស្មើនឹងប្រវែងចៃជាមួយនឹងអីអឺរយៈពេលអញ្ចឹងដល់ពេលអូនទាញរវាងរយៈពេលគឺស្មើនឹងប្រវែងដែលវាបានផ្លាស់ទីចៃជាមួយនឹងអីបាទលម្អឿនរបស់របស់ភីអិតរបស់យើងដែលផ្លាស់ទីភីអិតរបស់យើងពេលនេះគឺបន្ទុកវិជ្ជមានអូខេ អឺមកទៀតអឺបើយើងជំនួសអីគេបើយើងមានកោសមួយគឺ AB ស្មើ QVB ស៊ីនសតាដូច្នេះបើសិនជាយើងទាញដល់ Q Q គឺស្មើជាមួយប៉មាបន្ទុកគឺស្មើនឹងចរន្តគុណនឹងរយៈពេលបាទប៉ុន្តែអឺចរន្តគុណរយៈពេលរយៈពេលស្មើអីគឺស្មើជាមួយនឹងបំលាស់ទីអឺរបស់អីគេបន្ទុកសីនីវិជ្ជាពីក្រោមផ្នែកនេះមកដល់ផ្នែកចុងខាងនេះនេះខ្សែប្រវែងរបស់វាគឺ L ដ o ឆ្នេះយើងជំនួសទៅបាទស្មើ IL នៅលើ V ឥឡូវយើងមើលបន្តទៀតចឹង Q ស្មើបីជំនួស Q ចូលមកបាទជំនួស Q ចូលចឹងយើងបានអីគេយើងបាន IL នៅលើ VD បាទគុណនឹង VD ចឹងយើងសម្រួលអីគេចោលបាទសម្រួល VD ចោលចឹងនៅសល់អីគេនៅសល់ I បាទអីគេទៀត LB គុណនឹង sin θ បាទចឹងបន្តមក បើសិនជាយើងពិនិត្យទៅមើលកន្លែងនេះសិនយើងកណនា coef I <laughs> LB sin θ យើងអាចសេតម្រងរបស់វាគឺ AB ស្មើជាមួយនឹង I vector L ខ្វែងឲ្យ vector B ឥឡូវយីទៅមើលមក slide ទៀតចាំបកមកកន្លែងនេះវិញអឺបើសិនជាយើងរៀននៅក្នុងគណិតវិទ្យាគឺមានផលគុណខ្វែងបាទរូបមន្តផលគុណខ្វែងបើសិនជាយើងមាន vector A ខ្វែងឬផលគុណ vector ហ្នឹងខ្វែងឲ្យ B ចឹងស្មើតម្លៃវាអីគេ គុណនឹងអីបាទគុណជាមួយនឹងតម្លៃរបស់ B ហើយស៊ីនសតាសតានឹងគឺជាមុំរវាងអីនឹងអីសេតាគឺជាមុំរវាងទិសដៅរបស់ vector ទី1ជាមួយនឹង vector ទី2បាទ vector ទី1ជាមួយនឹង vector ទី2ហើយបង្កើតបានជាអី n n នឹងគឺជាទិសដៅរបស់ផលគុណ vector A ជាមួយ vector B អញ្ចឹងដូចម៉េចអញ្ចឹងយើងឃើញថាផលទិសដៅរបស់ A x B នេះគឺកែកជាមួយនឹងអីគេ កែជាមួយនឹង vector នេះផង vector នេះផងឬក្ប្លងបង្កើតឡើងដល់បាទប្លងបង្កើតឡើងដល់គេ A និង B អញ្ចឹងអឺតម្លាយវាគឺស្មើនឹង AB sin θ បើយើងសរសេរជា vector A ខ្វែង B គឺចេញ AB sin θ អូខេអញ្ចឹងអឺយើងមកបកមកមើលឲ្មឹងវិញបាទអញ្ចឹងជិះឃើញ ILB sin θ អ្នកសិក្សាឃើញថាអលនេះគឺជាបំលាស់ទីរបស់ភៀតអត្តរបស់យើងគឺមានទិសដៅច្បាស់លាស់ទិសដៅបំលាស់ទីនៃភៀតអត្តបានកើតបានជាចរន្តវិកេសនីគឺទិសដៅទៅណាឡើងលើហើយអឺប៊ីបាទប៊ីយ៉ាងម៉េចបាទប៊ីទិសដៅរបស់វាគឺទៅទៅខាងទៅទិញក្រៅហើយស៊ីនសេតាអញ្ចឹងគេសន្មតថាសេតានេះគឺជាទិសដៅដែលបង្កើតឡើងដោយ មុំទីដៅ L ជាមួយនឹងទីដៅ B បើយើងទៅ C ជាកន្សោម vector អខេអញ្ចឹងយើងសូមទៅបន្តទៀតទៅខាងមុខបាទចំណុចនេះគឺមានខ្សែចម្លងចំនួន3ខ្សែចម្លង A B និង C អញ្ចឹងខ្សែចម្លងទី1គេឲ្យចរន្តស្មើនឹង0នៅពេលនោះដែលវាផ្នែកដែលវាសិននៅក្នុងដែមិនតិចគឺផ្នែករបស់វាគឺប៉ុណ្ណឹងអញ្ចឹងយើងសង្កេតមើលជាមួយលោកគ្រូបន្តិចបាទ នៅពេលដែលវាទ័រដែមម៉ាញេទិកនេះគឺយ៉ាងម៉េចគឺចូលក្នុងហើយអាយអត់មានសំនួរថាខ្សែហេតុអីมันជត្រង់បាទដោយសារតែវាមិនមានរងនៅកម្លាំងម៉ាញេទិកព្រោះថាអាយស្មើ0ហើយបើមិនមានបន្ទុកស្នេហ៍ផ្លាស់ទីនៅក្នុងខ្សែចំឡងឬក៏ចរន្តគេស្នេហ៍ផ្លាស់ទីនៅក្នុងខ្សែចំឡងទីប៉ុន្តែខ្សែចំឡងនេះហេតុអីបានជវាកោងទៅផ្នែកខាងឆ្វេងគុណសល់មកថាកន្លុកខាងឆ្វេងចុះបាទ អញ្ចឹងអឺអ្វីដោយសារតែចរន្តឆ្លាស់ទីពីក្រោមឡើងលើហើយប្រវែងដែលសិនក្នុងដែនបន្តិចគឺប្រវែងអីប្រវែង L L អាចຕົកថាវាប៉ុណ្្នេះចាស់អញ្ចឹងអឺបើសិនយើងផ្អែកទៅលើកន្សោម Vector អាបាញ់មិញយើងដាក់ដៃតាម Vector អីបាទតាម Vector L ដោយ I ដោយបំលាស់ទីចាស់ចរន្តអកិស្នីនៅក្នុងដែនបន្តិចដាក់ដៃចឹងទៅបាទដៃគេដៃនេះ ដាយយើងដាក់ត្រង់ដាក់អញ្ចឹងមកហើយម្រាមរបស់យើងអឺមែនតើបើសយើងពិបាកដាក់ដែរទីមួយយើងដាក់ត្រង់សិនបន្ទាប់មកបាត់បាត់ហ្នឹងគឺបង្ហាញខ្ញុំពីអីគឺដាក់ដែរមាញតិចហើយបន្ទាប់មកអឺចរន្តទៅលឺមែនទេបាទហើយអញ្ចឹងដែរបន្តិចរបស់យើងទៅណាយើងបាត់អញ្ចឹងត្រូវអត់ឬក៏ដាក់ដែរម្រាមម្រាមនេះតាមចរន្តអានេះអឺម្រាមកណ្ដាលបាត់នេះតាមទីដែរមន្តិចហើយកំឡាំងគឺមានដែរឥឡូវសនួរសូថាតើតູ້ដាក់ដែរអញ្ចឹងត្រូវអត់ បាទនេះទីដៅរបស់វាខ្វែងអញ្ចឹងបើខ្វែងដាក់ដៃយ៉ាងម៉េចខ្វែងដៃរបស់វាគឺអឺចរន្តត្រូវហើយអញ្ចឹង B គឺដំណាអឺវាខ្វែងមានទីដៅចូលក្នុងអញ្ចឹងកម្លាំងម៉ៃដែលមានអំពើលើផ្នែកខ្សែហ្នឹងគឺដំណាទាញខ្សែហ្នឹងដំណាបាទទៅស្ដាក់ទៅខាងឆ្វេងអានេះម្ដងចរន្តមកពីលើចុះក្រោមវិញម្ដងអញ្ចឹងដាក់ដៃតាមអីតាម I ហើយ B ដំណា B ដាក់ដៃអញ្ចឹងត្រូវអត់បាទទៅចាំអាដៃកណ្ដាលជាដៃរបស់ B បាទទិសដៅរបស់ B អញ្ចឹងយើងត្រូវបើកដៃរបស់យើងដាក់ទាំងទៅដើម្បីឲ្យ B វាទៅក្នុងហើយកម្លាំងមានពេលលើខ្សែចំឡងទាញទៅណាស់ខ្សែចំឡងទាញមកនេះអូខេបាទនឹងហ្នឹងគឺជារបៀបរកទិសដៅកម្លាំងមានពេលលើខ្សែចំឡងអឺលក្ខណៈ vector ម្ដងអឺចំណិចចាប់អឺគឺស្ថិតនៅចំកណ្ដាលភ ieck នៃខ្សែដែលស្ថិតនៅក្នុងដៃមីតិចទឹះគឺកែងជាមួយនឹង អឺប្លង់បាទឬកែងជាមួយនឹង vector AB ផង vector i ផងបាទឬក៏ទិសដៅរបស់ L ហ្នឹងបាទហើយយ៉ាងម៉េចអឺវិធីនដៃស្ដាំបាទអឺសំដងអានេះគឺយើងដាក់ L បាទដាក់ L ណាស់ vector L vector L មានតែសំដៅទៅលើ vector បម្លាស់ទីណាអញ្ចឹង vector បម្លាស់ទី2ណាពីនេះមកនេះអញ្ចឹងអានេះកែងនឹង vector AB និង vector L ហើយអឺកអីគេ វិធីណៃស្ដាំប្រើសម្រាប់រកទិសដ ਾਇ កម្លាំងមាញេទិកដែលមានប្រើលខខ្សែចំឡងដល់អញ្ចឹងយើងទីមួយយើងដាក់ដាយតាមចរន្តបាទលៀមារៀនទាំង4តាមចរន្តកោតបន្តមកទៀតអីគេអឺមារៀនទាំង4បាត់តាម vector B បាទអញ្ចឹងទៅបែរយើងប្រើវិធីមារៀន3នៃដាយស្ដាំក៏បានវិធីដាយស្ដាំក៏បានគឺដូចគ្នាឥឡូវចាំមើលលោកកូបង្ហាញពីវិធីអាថ្មីហ្នឹងគឺវិធីអី មរៀមអឺដៃស្ដាមមរៀមទាំង4នៃដៃស្ដាមអញ្ចឹងវិធីដៃស្ដាមបាទអញ្ចឹងទីមួយយើងដាក់មរៀមទាំង4តាមអីគេតាម vector L បាទស្របជាមួយនឹង I អូខេអញ្ចឹងដាក់មកដាក់តាម L ស្របជាមួយនឹង I អញ្ចឹងយើងដាក់ម៉េចបាទស្របឯនៅបាទបើអញ្ចឹងយើងលោកគ្រូមកស้มខាងនេះចុះអញ្ចឹងដាក់តាម L អញ្ចឹងអញ្ចឹង B តណា B ទៅខាងនោះអញ្ចឹងបត់ទៅតាម B ទៅបាទហើយអឺ S តណា S ទាញខ្សែចម្លងឡើងលើ ហេទាញខ្សែចំឡងឡើងលើអញ្ចឹងខ្សែចំឡងនេះបើសិនជាវាអាចអឺវាអាចយ៉ាងម៉េចបាទវាអាចកោងបានវាយ៉ាងម៉េចវានឹងកោងឡើងលើអីបើខ្សែចំឡងហ្នឹងជីវារឹង methyl ថាវាគាត់ទៅរងកម្លាំងឲ្យទាញខ្សែចំឡងឡើងលើតែម្ដងអញ្ចឹងយើងមកមើលមួយទៀតអឺสมมุติនៅផ្លិចមួយចំណុចគឺតកតងជាមួយនឹង AB AB បើសិនជាសេតម្លៃគឺស្មើនឹង BIL ឬក៏ ILB sin θ ក៏បានដែរបាទដូចគ្នា នេះយើងមើលហេតុអីបានជាកម្លាំងមានអំពើលើខ្សែចំឡងដែលឆ្លងកាត់ដោយចរន្តគេស្នីនេះវាទៅណាទៅលើដោយសារតែយើងប្រើវិធីសាស្ត្រអីមិញវិធីសាស្ត្រដៃស្ដាំដាក់រៀនទាំង4តាមទៅដោយចរន្តនៅក្នុងខ្សែចំឡងបាត់បាត់សញ្ញាចុចនេះគឺសំដៅទៅលើតែបន្តិចគឺមានទីដៃយើងដូចម្លេចចុចនេះគឺមានចាញ់ក្រៅបាទហើយអែទៅណាទៅលើចុះបាទអានេះខ្វែងធ្វើមិនដាក់ដៃអញ្ចឹង អ yeah um, uh, um, um, so so ឺលៀត្រង់តាមទីតាំងចរន្តបាទម្លាស់ទីនៃចរន្តក្នុងខ្សែចំឡងហ្នឹងតោះមកបាទរបីចឹងអែវាទៅក្រោមប៉សិនជា B នេះគឺ B B ខ្វែងចឹងមើលទៀតអតាក់តជាមួយនឹងអីម្ដងបាទបាតុផូតអឺដូចម៉េចចឹងបាតុផូតអឺដែលធ្វើឲ្យខ្សែចំឡងដែលដាក់នៅចន្លោះអឺប៉ូលនៃរបានៃមេដាច់រៀងអក្សរ U ចឹងហេតុអីបានវាទៅលើចឹងសូមបងប្អូនដាក់ខូនឯងដេសថាអឺអានេះមាននៅខ្សែចំឡងយើងដាក់អញ្ចឹងឥឡូវបើចរន្តទៅក្នុងហេតុអីបានជីកំឡុងមិនតិចមានបើទៅលើបាទមានបើលើខ្សែចំឡងទាញខ្សែចំឡងឲ្យកោងទៅលើហេតុអីប្រាវិធីណៃតាមទៅដាក់រៀនទាំង4តាមទីដៅ I បាត់រអ B B តា B B ខាងក្រៅមេដែកគឺពី N ទៅ S បាទពី N ទៅ S B ចឹងទៅចឹងទៅដល់ពេលនេះទៅណាដែរ B ពី N ទៅ S បាទ អឺអញ្ចឹងដាក់ដៃមករិះសាខ្សែចម្ងងយើងគូសបាទយើងគូសនៅក្នុងលំហមែនតើទៅវានៅចន្លោះមេដៃហើយវាទៅដៅចេញក្រៅជាអញ្ចឹងដាក់ដៃតាមអាយទៅបត់ទៅណាតែមតិចនៅខាងក្រៅគឺពីអេសទៅអិនបត់ទៅបត់ទៅខាងនោះទៅតាមទីដៅប៊ីទៅអញ្ចឹងយ៉ាងម៉េចមេដៃគឺខាងពីទីដៅអេសទាំងខ្សែចម្ងងចុះក្រោមនឹងឯងអញ្ចឹងមានប៉ុណ្្នឹងតកតងជាមួយនឹងរកទីដៅឥឡូវយើងមកមើលការក ਿਆ គ្នាលំហាត់វិញម្ដង បាទអញ្ចឹងកោកិច្ចនាលំហាត់លោកសូមបញ្ជាក់បន្តិចណាកម្លាំងមានអំពើទៅលើបន្ទុកនេះគឺមានទីដៅមានរូបមុនយ៉ាងដូចម្ដេចហើយកន្សោម Vector មានទីដៅមានតម្រងយ៉ាងដូចម្ដេចហើយកម្លាំងដែលមានប្រើលើចរន្តអគ្គិសនីដែលដូចគ្នាដែរមានតម្រងយ៉ាងដូចម្ដេចចំពោះកន្សោម Vector ចឹងយើងនឹងរកយកបញ្ញត្តិនោះមករកជាតម្លៃដើម្បីយកដោះស្រាយលំហាត់ទី1បាទទី2ឬក៏ទី3ចឹងហើយយើងមើលទី1មុន អ <coughs> <É> េឡ <coughs> <coughs> <É> ិចត្រុងមួយអំផ្លាស់ទីនៅខាងផ្លាស់ទីដែលរលូនអីគេរលូន8កុងដាក់ស្កិន6ម៉ែត្រ/វិនាទីមកទាំងកិច្ចនៅលើអេក្រង់ទូរទស្សន៍សេរីចាស់បាទនេះអេក្រង់ទូរទស្សន៍សេរីចាស់គឺវាមានកោតរបស់វាមានអញ្ចឹងហើយតទៅមកវាមានកោតរបស់វាវែងនឹងមានន័យថានៅផ្នែកខាងក្រៅហ្នឹងវាគេបានធ្វើយ៉ាងម៉េចធ្វើឲ្យអាឆ្នៃក្នុងបច្ចេកទេសគេធ្វើឲ្យអេឡិចត្រុងបានផ្លាស់ទីចេញមកមកបុកជាមួយនឹងអេក្រង់ទូរទស្សន៍ ដែលនៅផ្នែកខាងមុខបុកតើឃើញចਿੰញភ្លើងនៅយើងមើលឃើញរូបភាពនឹងឯងអញ្ចឹងរូបភាពនេះដូចនេះមានន័យថាអេលិចត្រូននេះត្រូវបានផ្លាស់ទីមកមកមកពីគូទរបស់វាមកមកបាទដែលគីតាងវាស្រោបជាមួយនឹង ax អានេះ ay នេះ az បាទអញ្ចឹងផ្លាស់ទីមកមកហើយ b របស់យើងទៅណា b b គឺមានទិសដៅបង្កើតជាមួយនឹង az ហ្នឹងគឺការ60ដេក្រេបាទអញ្ចឹងបើសិនជាទៅមកអញ្ចឹង b អាចទៅណា បាទអាចមកខាងនេះឬខាងនេះអស្ស្រាយលឺគេឆ្នៃបន្តែពេលនេះគឺទិសដៅរបស់វាគឺទៅណាមកខាងនេះអញ្ចឹងគឺស្មើនឹង60ដេក្រេហើយកម្លាំងមានពើលេខត្រង់ហ្នឹងគឺទៅណាទៅក្រោមយើងអាចប្រើវិធីញរៀម3ដៃស្ដាំឬក៏វិធីញរៀមដៃស្ដាំតាម3រកទិសដៅរបស់កម្លាំងមានឯតិចដែលមានពើលឺអេលេខត្រង់ដាក់ដៃតាម V ទៅបាត់រប B អញ្ចឹងឃើញមិនដៃឡើងលើចុះមិនដាក់អេសទៅក្រោមដោយសារតែវាជាអេលេខត្រង់ បាទនៅត្រង់គូទូទោសនោះត្រូវបានរំពោតដោយខ្សែចំឡង13បង្កើតដែលតិចគឺ0.025តេសឡាមានមុំជាមួយនឹងលម្អើនឹងគឺស្មើជាមួយនឹង60ដេក្រេជាក់នីកម្លាំងមានតិចមានពើលអេឡិចត្រុងចឹងយើងអាចប្រើបាទ IB គឺស្មើ QVB sin θ V គេឲ្យ b កែអាយប៉ានិហើយមុំសរបស់ប៉ានិហើយនឹងបន្ទុករបស់អេឡិចត្រុងដែលយើងដឹងស្្នាប់គឺស្មើនឹង1គុណ10 ^ -19 អឺគូឡុំអញ្ចឹងយើងជំនួសចូលទៅគឺស្មើនឹង2.8គុណ10 ^ -14 ញូតុនអញ្ចឹងមើលមិញទីតកតងជាមួយនឹងប្រូតុងបានផ្លាស់ទីនៅលើកង់វង់ដែលមានកម្មនោះ អញ្ចឹងនេះហាក់គឺជាចំណុចដែលយើងត្រូវដឹងថាតើអេឡិចត្រុងផ្លាស់ទីក្នុងវង់ដែលសិតនៅក្នុងដែមាញេទិកហ្នឹងមានតម្លៃ0.35តេសឡាហ្នឹងអឺមានទិសដៅកែងជាមួយនឹងបាទអញ្ចឹងអញ្ចឹងវាគេចង់និយាយថាល្បឿនរបស់អេឡិចត្រុងគឺកែងជាមួយនឹងទិសដៅនៃដែមាញេទិកអញ្ចឹងកាណនីយាកាណនីយាអីល្បឿនរបស់ប្រូតុងល្បឿននៃប្រូតុងអញ្ចឹងគេឲ្យម៉ាស់ប្រូតុង ឲ្យបន្ទុកប្រូតុងអញ្ចឹងយើងត្រូវនឹកឃើញថាករណីណាតើវាព្រះទីបានជាកន្លងវងបន្ទុកសេនីហ្នឹងនៅខាងក្នុងដែរញ៉ៃតិចគឺករណី v កែងជាមួយនឹង b ដូចប្រធានគេប្រាប់អញ្ចឹងអញ្ចឹងយើងអាចប្រើរូបមន្ត r ស្មើ mv លើ qb ដែលយើងបានស្្នៃបញ្ជាក់អញ្ចឹងទាញរវីទៅបាត់អញ្ចឹងគឺស្មើជាមួយនឹង qb r គុណប្រើជាមួយនឹង m បាទអញ្ចឹងយើងវាចាំតិចមុននឹងជំនួស r he ជាកម្មត្រូវបម្លែងវាទៅជាម៉ែត b ស្មើ0.5 35តេសឡាម៉ាស់គឺស្មើនឹង1.67 * 10^-28 ហើយនឹងបន្ទុករបស់វាបន្ទុកហ្នឹងរបស់ប្រូតុងបាទអញ្ចឹងអឺលោកគ្រូច្រឡំដាក់ដកអញ្ចឹងសូមប្អូនកែកន្លែងនេះគឺដាក់សញ្ញាបូកបាទ1.6 * 10^-19 អញ្ចឹងយើងជំនួសវាចាំចាំកន្លែងទៅ បាទអញ្ចឹងគឺស្មើនឹងប៉ុណ្ណឹងបាទតម្លៃ Q *កូននឹង B *កូននឹងอចែកជាមួយនឹង M អញ្ចឹងស្មើ4.7 * 10 ^ 6ម៉ែត្រក្នុងវិនាទីឥឡូវចូលតាក់តងមកចាប់ពីកន្លងហើយចូលដល់លំហាត់លំហាត់ទី3តើគេនិយាយអំពីអីយើងអានប្រធានឲ្យយល់ហើយចាំទៅដល់ស្រ័យលំហាត់គេថាខ្សែចំឡងមួយតើមានឆ្លងកាត់ដូចចរន្តគេស្នេះ I ស្មើនឹង5អំពែត្រូវបានសិតនៅខាងក្នុងដែមមាញេទិកដែលមានធ្វើដល់កែងទៅនឹងខ្សែចំឡង ដោយបង្ហាញក្នុងរូបខាងក្រោមអញ្ចឹងបងអូនត្រូវមកមើលថាតើអខ្សែចំឡងហ្នឹងមានឆ្លងកាត់ដាច់ចរន្តអាយហ្នឹងនៅឯណាអញ្ចឹងគេសន្មតថាខ្សែចំឡងរបស់យើងគឺកែកជាមួយទីដៅដែលមិនយេតិចកែកយ៉ាងម៉េចឥឡូវអញ្ចឹងបើសិនជាយើងអាចសង្កេតឃើញថាបើសិនជា B មួយនេះបាទ B មួយនេះហិញអាយ បាទអញ្ចឹង B មកមកនេះខាងនេះហើយអញ្ចឹង I គឺគូបិឆ័តហ្នឹងមានថាវាតាមទីដៅ D ចឹងឯងអញ្ចឹង B មកខាងនេះហើយ I ទៅណា I ទៅក្នុងហ្នឹងគេគូនៅក្នុងអឺនៅក្នុងលំហណាបាទអញ្ចឹងអឺអញ្ចឹងយើងគេឃើញថា I ទៅក្នុងហើយ B មកខាងនេះអញ្ចឹងគឺស្មើកាសស្តេចរេកម្លាំងដែលមានអពើលើដែរញ៉ៃតិចហ្នឹងគឺលើប្រវែងមកវាគឺ L L ស្មើម្មា L L ប្រវែងប៉ុណ្ណឹងភិកនៃខ្សែហ្នឹងអសិតនៅខាងក្នុងដែរញ៉ៃតិចហ្នឹងគឺប្រមាណបាទ គឺស្មើជាមួយនឹង20មេអ0.10មេហើយកម្លាំងដែលមានប្រើលើវាគឺប្រហែលចូលចេញ20ញូតុនអញ្ចឹងកាណីតែមានតិចរបស់អតំបន់ហ្នឹងដែលមានដែលបង្កើតបានជាកម្លាំងញាយតិចមានប្រើលើខ្សែឃើញអញ្ចឹងយើងមកមើលដំណោះស្រាយអញ្ចឹង I L B sin θ អញ្ចឹងតេជ B គឺស្មើជាមួយនឹងសំសោមទាំង lain ណាដែលនៅក្បែរ A K នៅក្បែរ B គឺបោះទៅរឿងក្រមអង្គផ្សេងទៀត ចឹង I ស្មើ5អំពែបាទចរន្តនៃស្រទក្នុងខ្សែចំឡងហើយ S ស្មើ0.20ញូតុនហើយសោតាគឺស្មើ90ដេក្រេព្រោះថា B ទៅខាងស្ដាំហើយ I មកខាងក្នុងចឹងបើយើងនិយាយពីទិសដៅរវាង I និង B គឺស្មើជាមួយនឹង90ដេក្រេអូខេបាទចឹងយើងជំនួសចូលទៅគឺស្មើនឹង 0. បាទប្រហែល40ទេស្ឡា នេះឯងគឺជាអវ័យដែលយើងបានរៀនគឺទាក់ទងជាមួយនឹងកម្លាំងមាញេទិកកម្លាំងមាញេទិកត្រូវបានបែងចែកចេញជា2ប្រភេទគឺកម្លាំងដែលមានអំពើលឺបន្ទុកគីស្នីផ្លាស់ទីនៅក្នុងដែនមាញេទិកទី2គឺកម្លាំងដែលមានអំពើលឺខ្សែចម្លងឆ្លងកាត់ដោយចរន្តអគ្គិសនីនៅក្នុងដែនមាញេទិកបាទយើងរំលឹកឡើងតិចទៅនេះឧទាហរណ៍ថាឥឡូវ b មកស្ដាំបាទហើយ v គេគូសបិ ਛ ាត់មកខាងនេះតិច ចឹងបានមុំជាមួយនឹង v និង b នឹងគឺប្រហែលសេតាចឹងកាត់សោវេកទ័រគឺតាមដោយ ab qv ខ្វែង ab ចឹងតម្លៃរបស់វាគឺស្មើនឹង ab qvb sin សេតាមួយទៀតគឺកាណា v កែងជាមួយនឹង b ផ្លាស់ t មានថា v មកស្ដាំហើយ b ចេញក្រៅចូលចុចចុចបាទស្ទើរដើរចេញក្រៅ យើងកន្លងរបស់វាទៅជាកន្លងវងហើយមានកម្លាំងរបស់យើងកម្លាំងញាយតិចគឺសម្ដៅទៅចូលផ្ទិតទីដៅវិចូលផ្ទិតហើយកន្លងរបស់យើងបានកើតបានជាកន្លងវងស្មាលដែលស្រាយវជាមកតាមរយៈកម្លាំងសរុបដែលមានពើលឺភាឥតគឺស្មាលនឹងម៉ាស់គុណនឹងសន្ទុះតែក្នាសរុបមានតែកម្លាំងញាយតិចមួយទេដែលមានស៊ីនស្តាតនឹងស្មាលនឹងមួយព្រោះ V កែក B ទីយ៉ាងល្អទៅគឺស្មាលជាមួយនឹងអីបាទកម្លាំងសរុបនឹងគឺមានតែនេះ ចឹងអានេះគឺសន្ទុះគុណនឹងម៉ាស់ម៉ាស់គុណនឹងសន្ទុះចឹងទាញរអអតើគឺស្មើ MV នៅលើ QB អានេះគឺជាតម្រងវិទ័រនៃកម្លាំងមានពើលើខ្សែចំឡោះឆ្លងកាត់ដោយចំណងនេះនេះអាចទៅសេថា IL វិទ័រ L ខ្វែង B ដែលតាំងឲ្យ SB ចឹងវាអាចប្រាវវិធីណៃស្តានដើម្បីដល់ទីដល់ F ចឹងអឺ IB គឺមានតម្រងប៉ុណ្នេះនេះហាក់គឺជាអ្វីដែលយើងបានធាន ចឹងសូមនំលឹកឡើងវិញចាក់តើជាមួយនឹងក្រុមសានៃកម្លាំងមេញតិចហើយបញ្ជាក់អំពីលក្ខខណ្ឌវិឲ្យច្បាស់ថាមានទិដៅយ៉ាងដូចដេចបាទទិដៅទិដៅកម្លាំងមានយ៉ាងដូចម្ដេចបាទអញ្ចឹងចំពោះអឺកម្លាំងដែលមានពេលលើខ្សែចរន្តក្នុងករណីហ្នឹងគឺត្រូវប្រើវិធីសាស្ត្រអីវិធីសាស្ត្រដៃស្ដាំបាទអញ្ចឹងយើងលៀរាមទាំង4ត្រង់តាម vector L បាត់តើ vector B meida គឺបង្ហាញពីទិដៅ F បាទអលតែណូប៊ីតណាបាទយើងបញ្ជាក់មកក្នុងបន្តិចហើយអញ្ចឹងយើងអេសរបស់យើងគឺទាញខ្សែចំណងឡើងឡើងលើនេះគឺគាត់តែចង់បញ្ជាក់ថាអវ័យគឺជាចំណុចសំខាន់នៅក្នុងការរកទិសដៅគឺយើងត្រូវតែប្រើវិធីសាស្ត្រណាខ្ញុំនិយាយហ่าនិយាយទៀតបាទអញ្ចឹងវិចូលមកដល់យើងចូលមកដល់កន្លែងចំណិចដែលត្រូវបញ្ចប់ហើយដូចនេះបាទលោកគូមានតែ សូមជូនពរឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អនិងសំណាងល្អបាទសូមអរគុណ